ជុំជុំមុខតែកណ្ដាលកាហាយតើចំណៃហ៊ុនសែនព្រេងថាឲ្យមកបើចិត្តបើបើចិត្តហើយលើអាចទៅធន់ណាចំណៃហ៊ុនសែនចំណៃបន្តទីជាម៉ែជាឪរបស់កូននៅឯណាហើយបើឯងក៏មិនចុះមកជួយខ្ញុំពិបាកខ្ញុំទៅប្រាប់ប្តីខ្ញុំគេថ្ងៃទី22ប្តីខ្ញុំនៅជាមួយខ្ញុំខ្ញុំមិនដែលស្គាល់គ្នាជាមួយអត់ទៅជើងប្តីខ្ញុំក៏មិនដែលស្គាល់គ្នាជាមួយនឹងអើពេញជើងថ្ងៃទី1លោកពូជួនសវណ្ណហៅប្តីខ្ញុំទៅប្រជុំប៉ាទៅប្រជុំប៉ាហើយគាត់មកវិញគាត់ឲ្យបែអង្គតែងខ្លួនស៊ីវិលដើម្បីទៅចាប់ប្តីខ្ញុំជុំកំភ្លើងគ្មានសារក្រោកគ្មានអីទាំងអស់ជុំដាក់ឡានហើយគាត់ប្រាប់ថាអឺមិនដឹងមានរឿងអីទេចាំទៅដល់ស្នងការចាំនិយាយគ្នាមិនដែលប្តីខ្ញុំទៅដល់ស្នងការពូជួនសវណ្ណកេះស្មាខោសរ៉ាត់ខ្ញុំសុំទោសខ្ញុំសុំទោសគេចាប់ច្រឡំខ្ញុំឲ្យខត់តែអស់ព្រះទេពេលខ្ញុំអត់ដឹងរឿងអីទាំងអស់គាត់សួរថាអឺមានរឿងអីពេលហ្នឹងគាត់ប្រាប់ថាអង្គរៈនេះគេសង្ស័យអង្គរៈអុកញ៉ាហួយនេះជាប់ពាក់ព័ន្ធរឿងអុកញ៉ាអឹងមិនជើងអង្គរៈទាំងអឺធ្លាប់ធ្វើបែអឹមប្តីខ្ញុំទាញទូរស័ព្ទយកមកមើលយកមកមើលប៉ុន្តែនៅក្នុងរូបនឹងមិនមែនជាវាសនាទេស្រាប់តែច្បាស់មិនមែនជាវាសនាតែគឺមានសម្បត្តិអីហើយមានសម្បត្តិហូបនឹងគឺជារូបតែពេលប្រជុំបាក់ពេលផងបងតែពេលអញ្ចឹងប្តីខ្ញុំសហការមួយប៉លីសប្តីខ្ញុំសហការមួយប៉លីសចាំថាមែនទេអាកូនក្មេងឯងមួយទៀតមិនគាត់ធ្វើបែអឹមចាំអឺត្រូវហៅមកសួរថាប្តីខ្ញុំគាត់ធ្វើមែនគាត់ទៅសហការមួយប៉លីសហើយសៀងវាសនាចូលមកធ្វើអីគឺហើយចូលមកធ្វើអីប្តីខ្ញុំមិនដឹងអីទាំងអស់អាចទៅធន់ណាសម្តេចហ៊ុនសែនត្រូវតែធ្វើរឿងនេះឲ្យមានយុត្តិធម៌ឡើងវិញមិនចាំតែប្រទេសជាតិក្រៅកាហាយណាស់មិនអាចមានអ្នកណាជ្រកកោតបានទេកុំឲ្យគេចោទខ្លាំងជាងនឹងទៀតប្តីខ្ញុំមិនបានធ្វើហេតុអីចូលមកធ្វើយុត្តិធម៌បើតាក៏មានស្អីក៏មានហេតុអីមិនអីក៏មិនបានទេបើតាក៏មានហេតុអីក៏សម្តេចមិនមើលហេតុអីក៏មិនមានសន្តិការតាំងសម្តេចមិនបើកប្តីមើលហេតុអីក៏លោកចៅក្រមឯកឧត្តមទៀតចាប់ចាប់ហេហេតុអីក៏អញ្ញាព្រះអញ្ញាមានផងមិនធំមើល